រឿងមន្តស្នេហ៍រាត្រីភាគទី5ម៉ាក់បើហត់មិនបាច់ធ្វើក៏បានធ្វើនំហត់ណាស់ត្រូវអង្គុយនៅមុខចង្ក្រានរហូតនាងនិយាយមិនចង់ឲ្យម្ដាយត្រូវមកហត់នឿយឥតប្រយោជន៍នឹងមនុស្សដូចជានាងមិនហត់ទេកូនម៉ាក់ធ្វើពេញមួយជីវិតប៉ុណ្ណឹងមិនអីទេតែឯងលំបាកដែរទេសម្លេងរបស់អ្នកម្ដាយស្អកខ្សោះព្យាយាមទប់ទឹកភ្នែកតែធ្វើមិនបានមិនដឹងទេថាពេលនេះយន្តហ៊ីយ៉ាងម៉េចចាំមកទៅហើយអ្នកណាជួយបញ្ចុកបែបបញ្ចុកទឹកនាំចូលបន្ទប់ទឹកពេលដេកអ្នកណាបំពេឲ្យដេកលក់យន្តហ៊ីខ្លាចភាពងងឹតតែត្រូវនៅក្នុងពិភពងងឹតក្រាន់តែគិតបេះដូងអ្នកម្ដាយក៏ខ្ទេចខ្ទាំមិនអាចលូកដៃទៅទាញឲ្យរបូតចេញពីភាពគួរឲ្យភ័យខ្លាចនិងរងានោះបានឯងដេកលក់ទេកូនមិនបានធ្វើពុតជាបិទភ្នែកចំពោះមុខក្រុមគ្រូពេទ្យទេមែនទេអ្នកស្រីវាងនិយាយហើយក៏យំស្កល់កូនស្រីដែលចិញ្ចឹមដោយផ្ដាល់ដៃតាំងពីតូចដល់ធំច្បាស់អាណិតខ្លាំងណាស់តែជួយអីមិនបានកាន់តែគិតកាន់តែប្រទះឃើញថាខ្លួនឯងមិនបានកាសដល់ថ្នាក់ធ្វើឲ្យយន្តហ៊ីយំតាមម៉ាកុំយំណាម៉ាយន្តហ៊ីអង្វរក៏រាងកាយញួរទៅត្រូវតាមកម្លាំងអណ្ដើកអណ្ដោចធ្វើឲ្យរ៉ានត្រូវដើរចូលមកជិតលូកដៃអោបដោយមិនឲ្យដៃរបស់ខ្លួនឯងប៉ះសាច់នាងទាំងដែរចង់អោបលួងលោមសឹងតែខ្យល់តែធ្វើមិនបានអ្វីតែម្យ៉ាងដែលអាចធ្វើបានគឺបណ្ដោយឲ្យនាងយំបេះដូងរបស់រ៉ានសឹងតែមិននៅសល់ភាពឆ្មើងកន្ត្រើងវាត្រូវវាយកំទេចដោយការពិតដែលថានារីនៅចំពោះមុខឈឺចាប់ច្រើនជាងគេមិនដឹងជាប៉ុន្មានរយប៉ុន្មានប៉ាន់ដងម៉ាខ្ញុំមិនចង់នៅទីនេះខ្ញុំមើលមិនឃើញក៏បានតែម៉ាបើយកខ្ញុំទៅវិញបានទេខ្ញុំខ្លាចពេលទប់ទល់នឹងភាពភ័យខ្លាចមិនបានយុនហ៊ីក៏យំនិងសុំអង្វរខ្ញុំលែងព្យាបាលហើយខ្ញុំចង់ជួយធ្វើនំម៉ាក់ជួយម៉ាក់បោះផ្ទះណាម៉ាក់ខ្ញុំសន្យាថាខ្ញុំមិនធ្វើជាបន្ទុកឲ្យម៉ាក់នាំខ្ញុំទៅផ្ទះវិញទៅយន្តហ៊ីយំតល់តរាងកាយត្រេតត្រោតដូចចង់ដួលរ៉ានត្រូវងាកទៅតាមរលីងរលងទឹកភ្នែកដែលការឈឺចាប់មិនចាញ់គ្នាបើគេមិនធ្វើបែបនោះចំពោះនាងមិនបណ្ដោយឲ្យនាងប្រឈមមុខនឹងស្រីកំណាច់អស់នោះមិនប្រកាសទេថាពេលនេះទាំងគេនិងនាងអាចអង្គុយឱបគ្នាញញឹមដាក់គ្នារងចាំថ្ងៃដែលកូនក្នុងផ្ទៃបានបើកភ្នែកមើលពិភពលោកនៅក្នុងពេលមិនយូរខ្ញុំខ្លាចណាស់ម៉ាក់ខ្លាចគ្រប់យ៉ាងខ្ញុំមើលមិនឃើញខ្ញុំមិនស្គាល់អ្នកណាខ្ញុំខ្លាចទឹកភ្នែកនៅតែហូរមិនឈប់ហើយវាក៏ធ្វើឲ្យទ្រង់អាវរបស់អ្នកជំងឺទៅទឹកជោកមុខស្រទន់ក៏ក្រហមងឹងរហូតដល់អ្នកមើលមានអារម្មណ៍មិនស្រួលអឺយន្តហ៊ីម៉ាក់ក៏ចង់ទៅជួបឯងតែម៉ាក់ទៅមិនបានដើមត្រង់អ្នកម្ដាយដាច់រហែកប៉ះបានដល់ការភ័យខ្លាចដល់ការត្រូវការរបស់កូនស្រីហើយក៏ចង់ទៅរកភ្លាមភ្លាមតែនាងមិនដឹងថាទៅដោយវិធីណានឹកចង់លុកកិច្ចសន្យាទាំងអស់ដែលមានជាមួយរ៉ានបន្ទាប់ពីនោះក៏នាំកូនស្រីមកផ្ទះវិញប្រើជីវិតជាមួយគ្នាដូចមុនទោះវាលំបាកលំបិនតែភាពគួរឲ្យអាណិតរបស់កូនមានឥទ្ធិពលជាងអ្វីអ្វីទាំងអស់ម៉ាក់អើយ
ម៉ាក់មកយកខ្ញុំទៅវិញទៅពេលនេះខ្ញុំឈឺពោះខ្លាំងទៀតផងម៉ាក់ខ្ញុំខ្លាចមិនដឹងថាខ្លួនឯងរលូតកូនទៅហើយតែក៏មានអារម្មណ៍ថារាងកាយផ្លាស់ប្ដូរប៉ុន្តែមិនដឹងថាវាល្អប្រសើរឬចាប់ជឿនដឹងត្រឹមតែថាអ្វីមិនចាងបាត់តែប៉ុណ្ណោះយុនហ៊ីម៉ាក់អ្នកស្រីវ៉ាងនិយាយមិនតន់ចាស់ព្រឺត្រូវរានកាត់ផ្ដាច់សេវាទូរស័ព្ទដែលការទៀងខ្សែចេញមុននឹងអ្នកស្រីធ្លុយម៉ត់និយាយរឿងអ្វីមិនចាងទោះវាគួរអាណិតចំពោះយុនហ៊ីតែទាំងអស់នេះគេធ្វើដើម្បីនាងតែម្នាក់គត់ម៉ាក់អម៉ាក់លើខ្ញុំនិយាយទេម៉ាក់យុនហ៊ីព្យាយាមហៅម្ដាយតែមិនបានលើសំឡេងអីក្រៅពីសំឡេងសេវាដែលត្រូវកាត់ផ្ដាច់ចុងក្រោយក៏អោនមុខជ្រុំអោបខ្លួនឯងដែលភៀបភ័យខ្លាចរងាត្រជាកាន់តែខ្លាំងពេលដារ៉ានថយចេញអាកាសធាតុដែលត្រជាខ្លាំងធ្វើឲ្យនាងក្រមុំអោបដៃណែនទាំងដើមបាញ់មិញក៏ក្តៅស្រួលសោះតែត្រឹមតែមួយប៉ព្រិចភ្នែកក៏រងាទៅហើយមិនដឹងថាម៉ាស៊ីនត្រជាខូចឬអត់ម្ចាស់ចំហាយក៏ក្តៅមើលរៀងទៅស្ដាងដោយអារម្មណ៍អាណិតធ្វើពុតជាទៅតដាចុះមកហើយក៏ធ្វើឲ្យនាងក្រមុំភ្ញាក់ព្រឺតតែម្ដងសុំទៅខ្ញុំធ្វើឲ្យនាងភ្ញាក់ផ្អើលឬកែសួរចង់ចូលទៅអោបសឹងតដាខ្យល់តែក៏ធ្វើអីមិនបានក្រៅពីឈរមើលពីចម្ងាយប៉ុណ្ណោះចាសុំទៅខ្ញុំយន្តហីឆ្លៃឆ្លាស់លើកដៃជូតទៅភ្នែកព្យាយាមរកមើលប្រភពសម្លេងឈឺចាប់ក្នុងទ្រូងពេលដែលបានលើសម្លេងរបស់គេដោយសម្លេងរបស់រ៉ានដល់ថ្នាក់មួយផ្លេតនោះចង់សុំឲ្យគេអោបដើម្បីលួងលោមឲ្យបាត់ភ័យខ្លាចភាពងងឹតដែលរងាត្រជាក់នេះតែគេគឺលោកគ្រូពេទ្យកោប៉ុណ្ណោះមិនមែនម្នាក់នោះដែលចង់ជួបខ្ញុំចង់មើលអាការៈរបស់អ្នកនាងគេនិយាយហើយក៏ឃើញកំរើពុះសោះស្អាតប្លាក់ឈាមទាំងខ្លាចទាំងភាពផ្អើលដល់ថ្នាក់ត្រូវលើកដៃគក់ទ្រូងខ្លាំងខ្លាំងដើម្បីមិនឲ្យធ្លោយធ្វើរឿងឲ្យយន្តហីខ្លាចមើលទៅនាងមិនដឹងខ្លួនទេថាមានឈាមកក់នៅខាងក្នុងហើយវាក៏ហូរហាត់ផោដោយសារការធ្លាក់ឈាមលើកមុនទៅប្រហាសដាក់ឲ្យដេកហើយហៅក្រុមគ្រូពេទ្យឲ្យមកមើលភ្លាមនាងធ្លាក់ឈាមទៀតហើយធ្វើស្អីម្ចាស់រាមខ្សឹបប្រាប់ពេទ្យពិតប្រកបដោយអារម្មណ៍ដូចមនុស្សឈួនព្រោះពេទ្យប្រាប់ថាគ្មានអីគួរឲ្យបារម្ភតែនេះគេឃើញផ្ទាល់ភ្នែកថានាងធ្លាក់ឈាមខំដល់ថ្នាក់ចង់ធ្វើឲ្យគ្រប់គ្នាឈឺចាប់ដូចតែខ្លួនឯងក៏ពងឈឺតែវាក្រាន់តែជាកំណត់មួយឆាយដែលខ្មៅងងឹតប៉ុណ្ណោះអំឡងពេលនាយយន្តហ៊ីក៏ប្រឹងបាក់ភ្នែកពេលបាត់បង់ឈាមនាងក៏ទន់ជ្រាយភ្លាមកលិនុបដ្ឋាចូលមកចាក់ថ្នាំអ្វីមួយយ៉ាងឲ្យហើយនាងក៏ដេកលក់ទៅរានលើកដៃបិទមាត់ហើយដើរទៅមកនៅក្នុងបន្ទប់ដែលចិត្តខ្វល់ខ្វាយទឹកភ្នែកស្រក់លើខ្នងដៃដែលសម័យខ្លួនមិនព្រមចេញទៅណាមើលយន្តហ៊ីដែលស្ថិតនៅក្រោមការឡោមព័ទ្ធរបស់ក្រុមគ្រូពេទ្យដោយបេះដូងឈឺចាប់បំផុតគេនឹងលឿងជំរះទង្វើខុសឆ្គងនេះបានយ៉ាងម៉េចគេសម្លាប់កូនខ្លួនឯងដោយផ្ទាល់ដៃនឹងធ្វើឲ្យម្ដាយរបស់កូនដូចស្លាប់ទាំងរស់នៅចំពោះមុខ Please Darling Please រ៉ានរៀបចំក្រុមគ្រូពេទ្យជាជនជាតិកូរ៉េដើម្បីឲ្យយន្តហ៊ីគិតថាទីនេះគឺជាកូរ៉េមិនមែនរុស្ស៊ីពេលនេះក្រុងមូស្គូចូលដល់ខែរងាមានព្រឹត្តធ្លាក់ហើយតើអាកាសធាតុត្រជាក់មិនខុសពីតំបន់ស៊ីបេរីប៉ុន្មានដែលគេនិមិត្តគ្រប់យ៉ាងដោយទឹកប្រាក់ដើម្បីឲ្យបច្ចាកាសនិងសេតនភាពកក់ក្ដៅនិងមិនរងាពេកនឹងធ្វើឲ្យនាងមិនបានសង្ស័យអីដល់គ្រប់យ៉ាងមើលទៅដូចនៅកូរ៉េ
ពេលខ្លះរ៉ែនព្យាយាមគិតថានេះគ្រាន់តែជាយល់សប្តិប៉ុន្តែអត់នោះទេវាគឺជាការពិតដែលមិនអាចប្រែក្រឡាស់បានភាពសោកសៅដែលប្រាក់ឬទ្រព្យសម្បត្តិគ្រប់យ៉ាងមិនអាចដោះដូរជាមួយវាបានជាអ្វីដែលមិនអាចប្រគល់ឲ្យអ្នកដទៃបាននឹងគ្មានអ្នកណាព្រមទទួលយកវាអ្វីតែម្ចាស់ដែលធ្វើបានគឺពន់រែកវានឹងរងចាំមើលដោយបេះដូងប្រេះស្រាំជារបួសដែលមិនអាចព្យាបាលជាឲ្យវារលុបពីបេះដូងបានពេលចិត្តជាការឈឺចាប់ថ្មីក៏ចូលមកជំនួសចាក់ស្នាមរបួសដើមមិនឲ្យវាផ្សះបានយន្តហេស្ងប់បានដោយតកតាខ្លាក់ខ្មុំតូចមួយដែលអ្នកស្រីវាងប្រាប់ថានាងស្រឡាញ់វាជាងអ្វីទាំងអស់ដែលសភាពរបស់វាចាស់ណាស់ទៅហើយហើយក៏ដាច់រហែកតែទោះជាដូច្នេះក៏វាមានគុណតម្លៃនៅខាងផ្លូវចិត្តសម្រាប់ម្ចាស់ខ្លាំងណាស់ព្រោះមានអាយុសកលគ្នានាងមិនដឹងសូម្បីតែបន្តិចថាពេលដែលគិតថានៅម្នាក់ឯងនៅក្នុងបន្ទប់សម្រាប់នោះរ៉ានមិនធ្លាប់ទៅណាឆ្ងាយគេយកការងារមកធ្វើក្នុងបន្ទប់របស់នាងមិនព្រមចេញទៅណាទាំងអស់ដោយសារនាងយំច្រើនដងណាស់ព្រោះនឹកផ្ទះនិងម្ដាយជីជីខ្ញុំចង់ទៅផ្ទះខ្ញុំចង់ទៅផ្ទះខ្ញុំចង់ទៅអោបម៉ាក់អឯងថាខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅយុនហេនិយាយជាមួយតុក្កតាដែលសម្លេងសោកសៅពេលមើលឲ្យស្រួលបួលទៅរ៉ានបានឃើញថាវាជាតុក្កតាឆ្កែព្រៃដែលអធិប្បាយមិនត្រូវថាភិនភាកពិតរបស់វាគឺយ៉ាងម៉េចពេលប្រាប់ថាបន្តិចទៀតខ្ញុំនឹងមើលឃើញតែមិននោះទេវាកាន់តែងងឹតនាងនិយាយមិនដឹងទេថារ៉ានបានទទួលដឹងឮរឿងគ្រប់យ៉ាងជីជីមានប្អូនហើយអឺមិនមែនទេមានក្មួយហើយនៅត្រង់នេះនឹងអីនិយាយបណ្ដាដាក់តុក្កតាលើពោះខ្លួនឯងបណ្ដាកាន់តែនិយាយយន់ហ៊ីក៏ត្រូវសាយទាំងទឹកភ្នែកប្រកិតថាខ្លួនឯងចិត្តឈួតហើយនាងខ្លាចគ្រប់យ៉ាងសឹងតែគ្មានអីពឹងពាក់បេះដូងដែលកំពុងតបាយខ្ទេចខ្ទីបានពេលនៅចំពោះមុខពេននាងគឺជាអ្នកជំងឺល្អសហការគ្រប់ចាំងប៉ុន្តែពេលនៅម្នាក់ឯងហាក់ដូចក្មេងតូចដែលត្រូវទុកចោលឲ្យនៅកន្លែងងងឹតគ្មានផ្លូវអរិទ្ធកិច្ចគ្មានកន្លែងឲ្យពួនត្រូវប្រឈមមុខនឹងបិសាចកំណាច់ដែលមានឈ្មោះថាភាពងងឹតតាមម្នាក់ឯងជីជីជួយខ្ញុំផងខ្ញុំខ្លាចនាងក៏បំប្រែខ្លួនដេកផ្កាប់មុខយ៉ាងលំបាករាងកាយនៅឈឺចាប់ព្រោះអបតវៈហេតុធ្លាក់ពីជណ្ដាហើយបាត់បង់ឈាមដែលសាធ្លាក់ឈាមដោយមិនដឹងខ្លួននាងដេកអោបខ្លួនដែលកំប្រានប្រានមិនយូរប៉ុន្មានក៏ងើបម្ដងសើចម្ដងជុំរហូតដល់រ៉ានចង់ដាច់ខ្យល់តាមដែរអ្នកកំឡោះដាច់ជួយទៅចិត្តដែលខ្លាចថានាងដួលពេលអ្នកជំងឺចុះពីក្រេមិនព្រមហើយកលៀននុបដ្ឋាយិកាដែលប្រាប់ហើយថាមិនថាចង់ជោគបន្ទប់ទឹកឬមានអីក៏ដោយការប៉ັດគេចង់ឲ្យកូលៀននៅបឋាជិកាយាមនាងគ្រប់ពេលវេលាតាយុនហ៊ីប្រាប់ថាចង់មានពេលវេលាផ្ទាល់ខ្លួនទៅមិនចំតោះដែលខ្លាចថាជាការដាក់សម្ពាធនាងខ្លាំងពេករ៉ានតដាងដៃចាំទប់នាងពីចម្ងាយអំឡុងពេលដែលនាងដើរត្រេតត្រុតទៅបន្ទប់ទឹកដោយការស្ទាបជាជាងដែលចាប់ផ្ដើមសាមខ្លះហើយគេប្រកដើរតែចិត្តកណ្ដឹងហៅកូលៀននៅបឋាជិកាឲ្យមកមើលថែប៉ុន្តែនាងរកកននឹងជាមើលច្រើនដងទៅមិនហ៊ានដើរចេញឆ្ងាយចាំបាច់ត្រូវដើរជូនទៅដល់បន្ទប់ទឹកហើយព្រមទៅយុនហ៊ីក៏ឈប់ដើរព្រមទាំងងាកមកមើលមកគេបានចាំខ្លាំងណាស់មួយផ្លែតនោះរ៉ានគិតថានាងអាចមើលឃើញដូចដើមហើយតែក៏ខូចចិត្តពេលដែលកែផ្លែតរបស់នាងគ្មានពន្លឺ
វាលហល្ហេវទៅតែស្អាតស្ងប់ជាងសមុទ្រដែលគ្មានរលកទៅទៀតយុនហីមានអារម្មណ៍ដូចមានអ្នកនៅក្បែរនឹងជាមនុស្សដែលស្គាល់គ្នាទៅលើកដៃបំណងប៉ះតែគេថយចេញដូច្នេះហើយទៅនាងស្រវាបានតែអាកាសធាតុប៉ុណ្ណោះមិនមែនមិនមែនរ៉ាននាងរងូរងោហើយក៏ធ្វើឲ្យអ្នកណាម្នាក់ទៀតចុកទ្រូងរ៉ានលើកដៃបិទមាត់ដើម្បីទប់សំឡេងរបស់ខ្លួនឯងមិនឲ្យរបូតចេញមកនឹងបណ្ដោយឲ្យយុនហីបាយខ្លួនចូលទៅក្នុងបន្ទប់ទឹកយ៉ាងស្ងៀមស្ងាត់មើលអ្នកដែលមើលមិនឃើញចាប់ផ្ដើមជួយខ្លួនឯងបានច្រើនហើយត្រូវបណ្ដោយឲ្យនាងយល់ដឹងខ្លះព្រោះមិនអញ្ចឹងនាងមិនខុសអីពីកូនសត្វដែលទៅតែកើតត្រូវស្លាប់បើសិនជាមិនបានទទួលការមើលថែការពារពីមេគេផ្លឹកយ៉ាងយូររហូតដល់នាងដើរចេញពីបន្ទប់ទឹកយុនហីបុកនឹងនរណាម្នាក់មួយទំហឹងអំឡុងពេលដែលដើរចេញមកវិញនាងសាមហើយនឹងការរស់នៅជាមួយពិភពងងឹតដំបងគិតថាបុកនឹងជាជាងព្រោះវារឹងរហូតដល់គិតថាជាជាងដែលគ្មានជីវិតតែពេលបានទទួលចំហាយក៏ក្តៅប្រាប់ឲ្យដឹងថារបស់នោះគឺជាមនុស្សខ្ញុំមើលមិនឃើញសំតផងនិយាយហើយក៏ចង់យំព្រោះខ្លាំងខ្លួនអ្នកនៅចំពោះមុខដូចរានខ្លាំងណាស់តែដឹងថាគេមិនមែនរានតែជាលោកគ្រូពេទ្យទៅវិញទេអ្នកកំឡោះចង់លូកដៃទៅអប់នាងសឹងតដាក់ខ្យល់ចង់គិតថាវាគ្រាន់តែជាយោសັບអាក្រក់កែលើកដៃបាត់មាត់រលិញរលងទឹកភ្នែកពេកឃើញសភាពដោះគួរឲ្យអាណិតរបស់នាងនាងពីកាសភ្នែកការពិតមិនមែនគ្រាន់តែជាយោសັບគេត្រូវប្រញាប់ប្រឡោះការឈឺចាប់ចោលនឹងដើរទួជាលោកគ្រូពេទ្យរបស់នាងបន្តចូលបន្ទប់ទឹកម្នាក់ឯងបានចាំមិនបាទដួលតើគិតចាំមិនគេនិយាយដល់សម្លេងញ័រនឹងបានអប់នាងនៅក្នុងដៃទាំងដែរចង់អប់រឹតនាងឲ្យសំចិត្តតែអ្វីដែលធ្វើបានគឺគ្រាន់តែគ្រាមមិនឲ្យនាងដួលប៉ុណ្ណោះខ្ញុំត្រូវវឹកហាត់បើមើលមិនឃើញពិតមែនខ្ញុំនឹងបានជួយខ្លួនឯងមិនចាំបាច់ធ្វើជាបន្ទុកឲ្យម៉ាក់កុំគិតបែបនោះគ្រប់គ្នាចង់ឲ្យអ្នកនាងជារ៉ានតបហើយក៏គ្រានាងទៅរកគ្រែម៉ាក់ក៏ម៉ាក់មិនទេមកខ្លាហាត់ឲ្យគាត់មិនមកសួរសុខទុក្ខខ្ញុំខ្លានាងរងូរងោពេលដែលកន្លងផុតទៅច្រើនថ្ងៃតែបាយជាមិនបានទទួលការតេតឹងពីម្ដាយរហូតដល់គិតក្នុងផ្លូវអវិជ្ជមានថាគ្មានអ្នកណាត្រូវការតែការពិតប្រធានអ្នកស្រីវាងព្យាយាមអង្វរឲ្យរ៉ានប្រគល់កូនស្រីឲ្យវិញមិនចង់ឲ្យវាកាត់នៅមូស្គូដូច្នេះហើយទើបរ៉ានមិនព្រមឲ្យពីអ្នកម្ដាយកូនបាននិយាយគ្នាគាត់ប្រហែលជារវល់សម្រាប់ទៅពេលនេះម៉ោងប្រហែលហើយពេលយប់ឬពេលថ្ងៃនាងក្រមុំងាកទៅមើលជុំវិញខ្លួនដល់ភាពទៅតែស្អាតបេះដូងរងាត្រជាក់ដូចវាមិនមែនជាបេះដូងដែលប្រគល់ភាពកក់ក្ដៅឲ្យរាងកាយទៀតពេលយប់ចិត្តអត្រេតហើយនាងគួរតែសម្រាករ៉ានប្រាប់មិនចាប់អារម្មណ៍ការតវ៉ាតិចតួចរបស់នាងធ្វើឲ្យនាងដេកនៅលើក្រែឲ្យបានសម្រាប់ទៅរាត្រីសុស្ដីគេចង់ណៃខិសនាងតែក៏ត្រូវទប់អារម្មណ៍និងថយចេញបន្តពីទាញភួយដណ្ដប់ឲ្យហើយគេមើលនាងដែលទាញតកតកចាស់មកអោបចាប់តាមទ្រង់ហើយក៏រលិញរលងទឹកភ្នែកមុននៅតម្លាក់ខ្លួនអង្គុយលើសាឡុងធំដែលយកធ្វើជាកន្លែងដេកនិងកន្លែងធ្វើការអររយៈពេលជាច្រើនថ្ងៃរៀងខ្ពស់ស្លាដែលសន្តោសជើងទៅលើសាឡុងព្រមទាំងដកដង្ហើមធំគេមិនដឹងទេថានៅវេលានេះគួរធ្វើយ៉ាងម៉េចបន្តហើយពេលដែលនាងដឹងការពិតពេលនោះនឹងត្រូវស្អប់ខ្ពើមជាងនេះឬអត់រ៉ានបាត់ភ្លេចដើម្បីសម្រាកហើយក្តេចលក់បន្តពីនោះដែរមិនដឹងខ្លួនទេថាយុនហ៊ីចោះពីក្រែម្ដងទៀតនៅពេលណាតុកតាតូចធ្លាក់ទៅលើអត់ប៉ុន្តែនាងមិនបានព្យាយាមស្រវាយកវាដោយការគួរដែរស្រវេះស្រវាតាមជញ្ជាំងហើយដើរទៅជារឿយៗរហូតដល់បង្អួចប្រាំងទាញមិនយូរប្រហែលក៏បាក់វាបានហើយក៏ប៉ះនឹងខ្យល់
រងាដណ្ដាំយកព្រិលមកជាមួយផងកែភ្នែកមើលខ្លំបាក់ធំធំនឹងញើទៅត្រូវលើកដៃប៉ះថ្ពាល់ពេលដែលព្រិលរលាយនៅលើនោះមានអារម្មណ៍ថាវាតិចខុសពីធម្មតាគិតយ៉ាងយល់ថាទីនេះមិនដូចកូរ៉េអីចឹងមានតែរ៉ាននាងភ្នាក់ប្រាប់ទៅគិតដល់ចំណុចនេះងាកទៅមើលជុំវិញខ្លួនដល់ការប្រុងប្រយ័ត្នតែក៏មិនឃើញអីក្រៅពីភាពងងឹតដែលវាចូលមកហាច់ហួរបេះដូងបន្តិចម្ដងបន្តិចម្ដងការឈឺចាប់ភាពរសាប់រសល់ខ្វល់ខ្វាយចិត្តនិងគិតថាខ្លួនឯងគ្មានតម្លៃនិងមិនគួររស់នៅដើម្បីឲ្យគេឯងលំបាកខ្លាំងជាងនេះវារែងច្រានឲ្យយុនហ៊ីធ្វើរឿងគួរឲ្យខ្លាចបានដោយមិនគួរឲ្យជឿនាងប្រឹងឡើងបង្អួចជួបនឹងភាពត្រជាក់ដែលវាមិនខុសអីពីភាពងងឹតដែលតាំងទៀមបេះដូងនឹងសេចក្តីស្លាប់វាក៏ប្រហែលជាមិនខុសគ្នាវាក្រាន់តែរងាវាក្រាន់តែងងឹតតែមួយប៉ប្រិចភ្លេងស្លាប់តែកាំងយិនហីស្លាប់តែនាងក្របំលើកជើងមកខាងដាក់ទៅក្រៅបង្អួចរាងកាយប៉ះនឹងភាពត្រជាក់របស់ព្រិលនិងខ្យល់រងាដែលផាត់ចូលទៅដល់បេះដូងនាងរងាត្រជាក់ឈឺចាប់នឹងវេទនាហេតុអីបានជានាងមកនៅទីនេះហេតុអីមកនៅកូរ៉េជាមួយម្ដាយនៅផ្ទះតូចមាត់ទឹកហេតុអីមកនៅដាច់ដីដល់គ្រប់ដណ្ដប់ដោយភាពត្រជាក់ខ្លាំងវាធ្វើឲ្យមានអារម្មណ៍ទន់ភ្លន់ស្ងប់ស្ងាត់ក៏ពិតមែនប៉ុន្តែបង្កប់ដោយភាពសោះក៏ក្រោះគ្មានបេះដូងក្រាន់តែគិតថាម្ដាយត្រូវហត់នឿយត្រូវលំបាកលំបិននិងមនុស្សពីការភ្នែកដូចខ្លួនឯងភាពរឹងមាំក៏រលាយបាត់យន់ហីបានមកនៅជាមួយរ៉ានបរះដែលជាដើមហេតុនៃរឿងរ៉ាវទាំងអស់ដែលកើតឡើងនាងក៏មិនបន្ទោសគេតែក៏មិនចង់ជួបគេទៀតឆ្កែប្រេកំណាច់ខ្លាំងណាស់ទើបបានជាបោកនាងមករហូតតាំងពីដំបូងដែលជួបគ្នារហូតមកដល់ពេលនេះមានតែការឈឺចាប់និងខកខើដលូនមករកនាងគ្រប់ពេលវេលាក្រាន់តែគិតថាគ្មានអ្នកណាត្រូវការបេះដូងក៏ឈឺចាប់វាដាច់ចេញពីតោងធ្លាក់ទៅលើដីខ្លាចជាតកមុតស្រួចនៅក្រោមបាត់ជើងមានផ្នែកណាដែលមិនឈឺដឹងថានៅខាងមុខមានបន្លាមុតស្រួចតែក៏មិនអាចជៀសបានព្រោះភ្នែករបស់នាងងងឹតទៅហើយនៅតែ1មីលីម៉ែត្រប៉ុណ្ណោះដែលយន្តហីបានជួបនឹងការស្លាប់តែហើយអ្វីម្យ៉ាងក៏ទីនាងកូនក៏ដែលនៅក្នុងផ្ទៃជួយទៀងកំណត់ដល់គូឲ្យខ្លាចដល់គូឲ្យគ្រោះថ្នាក់អស់នោះបានតាន់ពេលវេលាទឹកភ្នែកដ៏ហូរវាស្ងួតព្រោះតែភាពរងាផាត់ប៉ះហើយក៏ស៊ីថ្ពាល់របស់នាងតល់ទៅមានស្នាមក្រហមយន្តហីថយក្រោយយឺតយឺតព្រមទាំងបាត់បង្អួចមុននឹងសម្រើខ្លួនអង្គុយម៉ាក់សំតើនាងរងូរងោដោយសម្ដែងញើទៅត្រឹងដៃដែលញើមិនចាញ់គ្នាកងអែពោះដែរទៅទេស្អាតអ្វីម្យ៉ាងប្រាប់ថាមានអ្វីខុសប្រក្រតីនៅក្នុងរាងកាយរបស់នាងដែលលើកដៃអង្គអែពោះទៅទេស្អាតញើហីអង្គុយយំយ៉ាងយូរមុននឹងភ្ញាក់ព្រឿនពេលដែលរានស្ទុះមករកដោយគ្មានសម្ដែងគេគឺជាឆ្កែព្រៃយន្តហីកាត់អីគេឲ្យទៀតដល់ការភ្ញាក់ផ្អើលហើយក៏ធ្លាយហើយឈ្មោះនាងដែលភាពស្និទ្ធស្នាលតាមភាពសាមតំឡប់ទឹកភ្នែករបស់នាងក្រមុំឈប់ហូរដោយបរិយាយកែភ្នែកមូខ្លាំឈឺជាមមើលតាមប្រភពសម្លេងនិងសម្លឹងមុខសង្ហារបស់រ៉ានបានចំល្អប៉ុន្តែក៏មើលមិនឃើញអីដូចទំឡាប់ធ្វើបានត្រឹមតែសម័យសម័យមុខរបស់គេប៉ុណ្ណោះហើយវាក៏រញច្រានឲ្យទឹកភ្នែកហូរម្ដងទៀតនៅនាងដួលឬចាំខ្ញុំទៅតាមពេទ្យរ៉ាននិយាយមុននឹងលើក3នាងទៅរកក្រេភ្លាមសម្ដីរបស់គេវាបញ្ជាក់ច្បាស់ថាអ្វីដែលគិតគឺជាការពិតគេគឺជារ៉ានពិតមែនមិនមែនជាអ្នកដតីនាងក្រមុំស្រវេស្រវាងហើយចាប់ដៃរបស់គេបានកន្ត្រាក់ខ្លាំងខ្លាំងរហូតដល់អ្នកម្ខាងទៀតត្រូវឈប់ខ្ញុំមិនអីទេខ្ញុំចង់ចូលបន្ទប់ទឹកតែដើរខុសផ្លូវហើយក៏ងឹតមកទឹកអង្គុយចុះមិនបានកាត់អីនាងប្រាប់ខ្លាចខ្លាំងណាស់ថាថ្ងៃមួយភ្លេចមុខសង្ហារបស់គេរហូតដល់នៅសល់តែភាពទៅទេស្អាត
ទឹកភ្នែកវាហូរមិនឈប់ទាំងខ្លាចទាំងរហោះរហែវគ្មានទីពឹងពាក់រ៉ានអង្អែលមុខសុទុនដាដាមដោយទឹកភ្នែកថ្នមថ្នមបេះដូងដូចចង់ឈប់ដាស់ឲ្យបានប្រកាសឲ្យថាមិនហៅពេទ្យចុះអ្នកនាងជុំធ្វើអីបើមិនបានឈឺអីត្រង់ណាញិនហេសាយទាំងទឹកភ្នែកពេលបានលឺបែបនោះប៉ុណ្ណឹងក៏ប្រកាសចិត្តឲ្យថាអ្នកនៅចំពោះមុខគឺជារ៉ានពិតមែនមិនចង់គេប្រហែលជាមិនសួរដល់ពេទ្យផ្សេងទៀតទាំងដល់ខ្លួនឯងជាពេទ្យស្រាប់ទៅហើយខ្ញុំក្រំតែខើចចិត្តដែរមើលមិនឃើញនាងនិយាយចប់ក៏អណ្ដឹតអណ្ដោខឹងខ្លួនឯងដែលមើលអីមិនឃើញនឹងខឹងដល់ពេលនេះចង់ឃើញមុខគេខ្លាំងណាស់មិនអីទេមិនអីទេមិនអីទេរាងខ្សឹបមិនឈប់ហាក់ដោយចង់លួងលោមខ្លួនឯងដែរគេដកដង្ហើមចូលពេញសួតរងាប់តម្រូវការដែលចង់អប់នាងក្នុងរវឹងដៃចង់ចូលបន្ទប់ទឹកមែនទេចង់ខ្ញុំជួយសពអនុញ្ញាត3ទៅគេមិនរងចាំចម្លើយលើក3នាងម្ដងទៀតឆ្លៀតឱកាសនេះអប់នាងឲ្យកាន់តែណែនយុនហីកុំយំគេលួងលោមនាងនៅក្នុងចិត្តដាច់បេះដូងដែលឈឺចាប់មិនចាញ់គ្នារ៉ានដាក់នាងឲ្យឈរនៅក្នុងបន្ទប់ទឹកហើយជាពេលតែមួយដែលកលិនុបដ្ឋាយិកាចុះមកមើលថែឃើញមកអួចបាត់មិនចិត្តក៏ទាញវាបាត់ហើយដើរទៅតាមនៅក្នុងបន្ទប់ទឹកដូច្នេះហើយទៅរ៉ានមិនដឹងថាអកំបាំងដែលព្យាយាមបិទបាំងយុនហ៊ីបានដឹងអស់ទៅហើយយុនហ៊ីញ៉ាំអាហារពេលព្រឹកយ៉ាងស្ងៀមស្ងាត់ដែលមានរ៉ានអង្គុយបញ្ជានៅក្បែរអ្នកជំងឺរឹងខ្លួនតែម្ដងពេលដឹងថាត្រូវសម្លឹងមើលមិនព្រិចភ្នែកនាងមិនបានគិតដល់ខ្លួនឯងតែបន្តពីបាត់បង់ការមើលឃើញហើយប្រសាទសម្ផស្សផ្សេងទៀតក៏ធ្វើការបានល្អដឹងថាមានអ្នកនៅចិត្តនឹងត្រូវសម្លឹងដូចដាក់កាត់ឡើងនៅពេលនេះឆ្អាតហើយរ៉ានសួរព្យាយាមទប់ការមិនពេញចិត្តចង់បញ្ជាឲ្យនាងញ៉ាំឲ្យបានច្រើនជាងមុនពេលឃើញថានាងញ៉ាំអាហារតិចពេកហើយនៅក្នុងអារម្មណ៍របស់ខ្លួនឯងចាញ៉ាំលែងកាត់ហើយនាងមិនបានកុហកតែពេលនេះលេបមិនចូលពិតមែនគំនិតវារញ៉េរញ៉ៃគិតតែរឿងរបស់គេដាក់កុហកដល់ថ្នាក់បេះដូងគ្មានសេចក្តីសុខចង់សួរការពិតតែខ្លាចចម្លើយសភាពផ្លូវចិត្តរបស់នាងពេលនេះទន់ជ្រាយដល់ថ្នាក់ខ្លួនឯងក៏មិនទុកចិត្តមិនដឹងដូចគ្នាថាបើប៉ុនរៃការឈឺចាប់នេះលែងបាននឹងគិតខ្លីដល់ការពីយប់ដែរឬអត់វាគឺជារឿងគួរឲ្យខ្លាចបើសិនគិតដល់កូនមិនតាន់ថ្មនេះប្រហែលជាមិនបាននៅលើលោកនេះទៀតទេតាននាងត្រលេបឆ្នាំច្រើនញ៉ាំបាយច្រើនជាងនេះបន្តិចទៀតល្អជាងគេលបងដាច់ជនហេក៏កវិក្បាលប្រុសញ៉ាំលែងចូលពិតមែនបើអញ្ចឹងគិតថាបារម្ភកូននៅក្នុងផ្ទៃបន្តិចទៅចាស់តែនិយាយដល់កូនសំដីរ៉ានក៏ញយដល់ថ្នាក់គូឲ្យខ្លាចខ្លាចខ្លាំងណាស់ថានាងក្រមុំចាប់កុហកបាននឹងដឹងថាគេជឿអ្នកណាដូចដល់ខ្លាចមករហូតយុនហ៊ីនឹកឃើញកូននៅក្នុងផ្ទៃទោះជាត្រូវត្រាំប៉ុណ្ណាក៏ចាំបាច់ត្រូវដួសបាយញ៉ាំមួយម៉ាត់ទៀតមួយរយៈនេះនាងញ៉ាំអាហារបាត់នៅខ្លួនឯងនឹងមិនសូវកពប់ដែរចាត់ទុកថាជារឿងល្អមួយទៀតដែលសារមិនចាំបាច់ក្តៅក្រហាយឲ្យអ្នកដតីមកតាមជូតសម្អាតអំឡងពេលដែលយុនហ៊ីញ៉ាំអាហារបន្តរ៉ានក៏សម្លឹងមើលរាងកាយនាងឃើញស្នាមលើសាច់ពោទឹកដោះគោរលុបខ្លះហើយក៏ធូរទ្រូងតែក៏មិនតន់ទុកចិត្តអាការៈរបស់នាងធ្ងន់ធ្ងរខ្លាំងណាស់ព្រោះមិនចឹងប្រហែលជាមិនធ្វើឲ្យនាងរលូតកូននោះទេនឹងក្រាន់តែគិតដោះកូនដែលចាក់ចេញទៅបេះដូងក៏ឈឺខ្ទឹកខ្ទឹកខំខ្លួនឯងដែលធ្វើឲ្យនាងត្រូវជួបនឹងរឿងរ៉ាវអាក្រក់នោះកាយផ្នែកពោះប្រផេះប្រឡំបៃតងមើលឃើញតុក្កតារបស់យុនហ៊ីតើបទាញវាចាញ់ដល់ការប្រឹងប្រយ័ត្នមិនឲ្យនាងដឹងថាគេលួចយកវាមកវាចាស់ណាស់ទៅហើយប្រហែលជាមានអាយុស្រៀងនឹងម្ចាស់ទេដឹងគិតបែបនោះហើយក៏ញញឹមចង់មាត់បាននៅចិត្តមើលដល់ការពិចារណាអាចមើលបានថាវាគឺជាតុក្កតាឆ្កែពុយស៊ីបេរីដែលមានកំណត់នៅស៊ីបេរីនេះឯង
មិនដឹងថាជារឿងចៃដន្យឬព្រំលិខិតតែវាធ្វើឲ្យបេះដូងស្ងប់បានគេដើមមិនចាញ់ពិតមែនថាពោដើមរបស់វាគឺជាពោអ្វីពេលមើលតតទៅពេញចិត្តហើយទៅដាក់ទៅកន្លែងដើមវិញមុននឹងងាកមកមើលនាងម្ដងទៀតនាងញ៉ាំបានច្រើនតតទៅពេញចិត្តបន្តពីនោះទៅយកថ្នាំជាច្រើនក្រាប់ហុចឲ្យនេះថ្នាំហើយនេះកែទឹកនៅខណៈដែលចង់ម្នាមដៃនិងដៃបានប៉ះគ្នាពួកគេក៏ភ្ញាក់ព្រឹតជាពិសេសជនហ៊ីដែលទទួលដឹងដល់ចំហាយកក់ក្ដៅចេញពីបាត់ដៃមួយគូនោះច្បាស់មានអារម្មណ៍ហេញហាងត្រូវការដល់ថ្នាក់ខ្លួនឯងចាប់ផ្ដើមខ្លាចរហូតដល់គិតដល់រឿងផ្សេងមុននឹងបេះដូងញាប់ញ័រខ្លាំងជាងនេះអរគុណតបហើយក៏លេបថ្នាំមុននឹងផឹកទឹកតាមមិនយល់ថាហេតុអីបានជារ៉ានក៏ហក់នាងថាគេជាគ្រូពេទ្យហើយទីនេះគឺជាសេអ៊ូលចង់គិតចូលខាងខ្លួនឯងតែចិត្តមួយក៏ឈឺរហូតដល់មិនចង់ទទួលដឹងមិនចង់គិតអីទាំងអស់បើមិនស្រឡាញ់មិនបារម្ភហើយគេនាំនាងមកទីនេះធ្វើអីនាងគិតបែបនោះហើយក៏ខ្លាចចិត្តខ្លួនឯងខ្លាំងណាស់តែមុនពេលរត់ទៅក្រៅវិញរ៉ានក៏ធ្វើល្អមើលថែមិនឲ្យមានខ្វះខាតទោះគេមានអារម្មណ៍ដឹងខុសតែពេលនោះអាចដឹងច្បាស់ថាគេព្យាយាមអស់ពីសមត្ថភាពហើយដែលធ្វើឲ្យនាងបាត់ភ័យខ្លាចមកដល់ត្រង់នេះក៏ចាប់ផ្ដើមញាប់ញ័រស្ទាក់ស្ទើរចង់ប្រាប់គេថាខ្លួនឯងដឹងការពិតហើយតែមិនហ៊ានគេទៅរ៉ានពិនិត្យមើលគ្រប់យ៉ាងតលតែប្រកាសចិត្តថាមិនបានភ្លេចឲ្យនាងលេបថ្នាំអីទៅបញ្ជាទាញឲ្យនាងភ្ញាក់ស្មារតីអឺចាស់នាងអានខ្លួនតាមការទាញរបស់អ្នកកំឡោះហើយក៏ដេកដូចទំលំហើយខ្ញុំបានទៅផ្ទះវិញពេលណាយុនហ៊ីសួររឿងដែលទៅតែដឹងសាងភាពខ្វល់ខ្វាយឲ្យដៃមិនគួរឲ្យជឿមិនដឹងទេថាគេលបួងម្ដាយរបស់នាងយ៉ាងម៉េចទៅបានជាមកនៅទីនេះខ្លាចថាលែងជាទីត្រូវការរបស់អ្នកណាទៀតទៅរឿងគ្រប់យ៉ាងត្រូវបញ្ចប់ទាំងបែបនេះចាំឲ្យអ្នកនាងវាកាត់រួចរាល់សិនអ្នកកំឡោះប្រាប់ដោយសម្លេងស្រទន់តែក៏មិនប្រកាសចិត្តថាលទ្ធផលនៃការវាកាត់ចាញ់មកដោយដាច់សង្ឃឹមឬអត់ព្រោះមានការប្រថុយប្រឋានខ្ពស់ខ្ញុំមិនចង់វាកាត់មើលមិនឃើញក៏មិនអីនាងតបមុននឹងព្រិចភ្នែកទាំងដើមមើលមិនឃើញពេលបានលឺសម្ដីរបស់គេអ្នកនាងមិនចង់ឃើញមកកូនរបស់អ្នកនាងទេឬយិនហីធ្វើពុតជាដេកលក់តែក៏យកសម្ដីរបស់គេមកគិតតល់ទៅឈឺក្បាលព្យាយាមជាច្រើនដងដែលចង់ប្រាប់គេថាដឹងការពិតថាគេគឺជារ៉ានហេតុអីរឿងប៉ុណ្ណឹងធ្វើមិនបានកាំងយិនហីនាងសួរខ្លួនឯងព្រមទាំងដកដង្ហើមធំដែលភាសោកសៅហើយដាក់គូឲ្យសង្ស័យជាងនោះហេតុអីបានជាគេមិនព្រមប្រាប់ការពិតថាគេគឺរ៉ានហើយនៅមានពាក្យសម្ដីដែលនិយាយដល់កូនញឹកញាប់នោះទៀតផងអ្នកជំងឺដែលមានសភាពផ្លូវចិត្តចាប់យើងមិនថាគិតរឿងអីក៏អាក្រក់ទាំងអស់យុនហ៊ីមិនចង់ឲ្យវាខ្លាចជាបែបនេះតែក៏ហាមគំនិតរបស់ខ្លួនឯងមិនបានឬថាគេចង់បានតែកូនមិនត្រូវការអីច្រើនជាងនេះពេលនាងបង្កើតកូនរួចក៏យកកូននាងគិតហើយទឹកភ្នែកក៏ហូរដោយមិនដឹងខ្លួនបើមិនមែនហេតុអីគេចាំបាច់កុហកថាខ្លួនឯងជាពេទ្យថាទីនេះជាកូរ៉េនាងទប់សម្លេងអត់ដឹកអត់ដោអស់ពីសមត្ថភាពប្រែខ្លួនដេកផ្អៀងដើម្បីមិនឲ្យអ្នកណាឃើញទឹកភ្នែកព្យាយាមប្រាប់ខ្លួនឯងឲ្យរឹងមាំខ្លាំងប៉ុណ្ណាភាពតន់ជ្រេះក៏កាន់តែមានឥទ្ធិពលខ្លាំងប៉ុណ្ណោះបើបង្កើតកូនហើយគឺត្រូវបណ្ដេញឲ្យទៅកូរ៉េវិញរ៉ានផ្នែកងងឹតប្រាប់បែបនោះនឹងតាមលោកបន្លាញដល់យកសពបន្ទាប់ពីដេកលក់នាងយកសពអាក្រក់យកសពថាលេចលងនៅក្នុងថ្លុកឈាមបានលឺសម្លេងស្រែករបស់ក្មេងបានលឺសម្លេងលូរបស់ឆ្កែព្រៃនាងភ្ញាក់ព្រឹត
តែក៏ជួបនឹងភាពងងឹតធ្វើឲ្យត្រូវស្រែកមិនឈប់ព្រោះគិតព្រោះនៅគិតថាខ្លួនឯងចាប់នៅក្នុងយោស័ព្ទដ៏អាក្រក់នោះសម្ដីស្រែករបស់នាងធ្វើឲ្យរ៉ានដែលអង្គុយធ្វើការយ៉ាងស្ងៀមស្ងាត់ភ្ញាក់ព្រឺតហើយស្ទុះមករកដល់កែភ្ញាក់ផ្អើលយុនហ៊ីយុនហ៊ីអ្នកកំពុងស្រែកហៅតានាងនៅតែរើបំរះព្រមទាំងយំអណ្ដឹតអណ្ដោយុនហ៊ីធ្វើចិត្តឲ្យតិចគ្មានអីទេគ្មានអីទេរ៉ានទេរៀងទៅដាញើទៅត្រឹកមកអោបទាំងអាណិតទាំងសោកស្ដាយដែលធ្វើឲ្យស្រីមេលអិតដែលគួរតែមានអនាគតស្រស់ស្រាយម្នាក់ត្រូវលង់ក្នុងសភាពគ្មានផ្លូវចេញបែបនេះអត់ទេអត់ទេអត់ទេសម្ដីរបស់យុនហ៊ីស្រែកមិនឈប់ដែលខ្លួនឯងក៏មិនដឹងថាខ្លាចអីចាប់ផ្ដើមស្ងប់ពេលបាននៅក្នុងរង្វង់ដៃដ៏រឹងមាំដែលសាមទំលាប់មុននឹងចាំបានថាខ្លួនឯងមើលមិនឃើញតើបគ្រប់យ៉ាងងងឹតនឹងពោពេញតដល់ភាពងងឹតគួរឲ្យតក់ស្លុតនាងក្រាន់តែយកសັບអាក្រក់យកសັບអាក្រក់គ្មានអីទេគ្មានអីទេឆ្កែព្រៃឆ្លៀតឱកាសនេះថាបលងលោមនឹងអង្អែលដៃរបស់នាងដើម្បីឲ្យនាងសប្បាយចិត្តមុននឹងបំពេតតទៅនាងដេកលក់ម្ដងទៀតវេរ៉ូនីកាឈប់ដើរពេលឃើញអ្នកណាម្នាក់ដើរកាត់មុខហើយមើលទៅមានអ្នកជួយគ្រាគ្រប់ពេលវេលានឹងប្រាប់ឲ្យដឹងថាស្រីម្នាក់នោះពីការភ្នែកឈប់ដើរធ្វើអីវ៉េឆាប់ទៅឆាប់ទៅបានឆ្នាំហើយតាវីកតូរីប្រាប់មិត្តរួមអាជីពបន្តពីបាក់ឆ្នាំរួចរាល់មូលហេតុដែលត្រូវមកមន្ទីរពេទ្យគឺវេរ៉ូនីកាថតម៉ូតហើយក៏មានឧបទ្ទវហេតុត្រូវមកមន្ទីរពេទ្យដើម្បីពិនិត្យមើលអាការៈមិនពេញចិត្តប្រចាំចាក់ចេញពីទីនេះពេញបន្ទុកហើយតែក៏ត្រូវមើលស្រីម្នាក់ពេលមិត្តចង្អល់មើលយ៉ាងយូរមុននឹងនឹកឃើញថាស្រីមនុស្សគឺជាស្រីដែលនៅជាមួយរ៉ានដែលធ្លាប់ជួបម្ដងថែមទាំងជួយគ្នាធ្វើបាបតាល់តែត្រូវចូលមន្ទីរពេទ្យទៀតផងនាងខ្វាក់ភ្នែកនាងខ្វាក់ភ្នែកអូយគួរអាណិតដល់ហើយវេរ៉ូនីកាសើចក៏ក្អឹកមានសេចក្តីសុខលើកំណត់ទុកអ្នកដតីហើយចង់លេងអីសប្បាយៗដែរទេវិទ្យាសួរព្រមទាំងញញឹមលាក់កំនួយធ្វើឲ្យវេរ៉ូនីកាចាប់អារម្មណ៍យ៉ាងមិនដែរតែចាំនៅឡានបិឆេះឡានចាំនៅមុខមន្ទីរពេទ្យខ្ញុំនឹងឆាប់ទៅតាមធានាថាមានរឿងសบายៗឲ្យសំចិត្តមិនខានទោះជាសង្ស័យតែវេរ៉ូនីកាក៏ជ្រើសរើសធ្វើតាមការប្រាប់របស់មិត្តនាងចាញ់ទៅចាំនៅមុខមន្ទីរពេទ្យហើយរឿងចាំវីកតូរីដោយចិត្តអន្តរសាសມັນយកប៉ុន្មានមិត្តសម្ដែងក៏ដើរចេញមកដែលនាំស្រីអាស៊ីមេលអិតស្បែកសម្រាក់មកជាមួយផងចាញ់ឡានត្រៀមចិត្តសบายហើយឬនៅវេវិទ្យាសាស្ត្រក្អាកបន្តពីរញ្ញុនហ៊ីឲ្យចូលទៅក្នុងឡានបានហើយត្រៀមរិះរត់ហើយវេរ៉ូនីកាសាស្ត្រក្អាកឯងមើលតាមកញ្ចក់ក្រោយឃើញការភ័យខ្លាចរបស់ទេពធីតារបស់រ៉ានហើយក៏ញញឹមសំចិត្តបែបនេះប្រហែលជាសបាយទំរំរ៉ានដឹងថានាងឆក់យកទេពធីតាពីការភ្នែកម្នាក់នេះថ្មើនោះនាងប្រហែលជាទៅឆ្ងាយណាស់ទៅហើយយ៉ាងណាក៏នាងមានកន្លែងទៅបន្តពីរកផ្លូវគេចឲ្យខ្លួនឯងបានរួចរាល់លើកមុនដែលធ្វើបាបស្រីម្នាក់នេះដាស់ថ្នាក់ចូលមន្ទីរពេទ្យនាងនឹងមិត្តភក្តិធ្ងន់កតាមម្ដងរ៉ានមិនព្រមបន្ធូរបន្ថយប្តឹងចាប់ពួកនាងពីបាត់ធ្វើបាបរាងកាយភារកិច្ចរបស់គេមិនថាព្យាយាមសុំការយកយល់យ៉ាងណាតែម៉ាហ្វៀកំណាច់ឈាមត្រជាក់ខ្លាំងណាស់គេប្រាប់ថានេះគឺជាការត្រាប្រដីបំផុតហើយព្រោះមិនអីចឹងដោយអំណាចរបស់គេសិរាស់នាងនឹងបាក់ពួកអាចអស់ខ្យល់ដង្ហើមនៅប៉ុស្តិ៍ប៉ូលីសកថាបានក្រៅពីនោះរ៉ាននៅចូលមកជ្រៀតជ្រែកការងាររបស់ពួកនាងទៀតផងអំណាចឥទ្ធិពលដែលគេមានធ្វើឲ្យអេเจนស៊ីនិងបណ្ដាញផ្សេងៗមិនហ៊ានជួលពួកនាងធ្វើឲ្យបាត់បង់ប្រាក់ចំណូលត្រូវរកមើលការងារថ្មីនៅបរទេសស្រីម្នាក់នេះមិនក៏ខ្វាក់ភ្នែកវេរ៉ូនីកាសួរខណៈដែលយុនហ៊ីនៅតែមិញមាំងចាប់ចង់ប្រយ៉ងដើមមិនត្រូវនាងមិនយល់ភាសារុស្ស៊ីមិនទឹកដឹងផងថាអ្នកណាណាំមកបានលឺសម្ដីមិនធ្លាប់ស្គាល់ក៏យល់ថាកលៀននៅបឋមយិកាចូលមកពិនិត្យទៅតាមមកតែហើយក៏ធ្លាក់ថ្លើមពេលប្រទេសឃើញថាខ្លួនឯងនៅលើឡានដែលមិនដឹងថាទៅទីណាឲ្យប្រកាស
ក្រៅពីនោះនៅគ្មានរ៉ាននៅក្បែរដូចមុនមិនដឹងទេឬថាប្រយងកាលលើកមុនទៅរ៉ានមកមកក្តៅក្រហាយដល់ថ្នាក់នោះវិទ្រីអាហារផលទៅកែភ្នែកមានពលិឆៃឈួររបស់វេរូនីកាមើលទៅកញ្ចក់ក្រោយមើលឃើញការភ័យខ្លាចរបស់យុនហ៊ីម្ដងទៀតស្រីនេះមានស្អីល្អថ្នាក់ខ្វាក់ភ្នែកហើយរ៉ាននៅជោគចិត្តទឹកដាក់តែវានាងនិយាយខ្សឹបខ្សាប់ដល់ការកំគួននិងជោគវាសនាដែលមានមកដូចគ្នាតាមការមើលឃើញរ៉ានដូចជាឆ្លោះវងវែងនឹងស្រីម្នាក់នេះខ្លាំងណាស់ទាំងដែលនាងព្យាយាមរញច្រានស្រីក៏រេចេញហើយនឹងព្យាយាមធ្វើគ្រប់យ៉ាងដើម្បីបាននៅក្នុងខ្សែភ្នែកប្រុសឆ្មាំងឆ្មៃម្នាក់នោះប៉ុន្តែបាជាមិនបានទទួលការមើលសុបៃតាកន្ទុយភ្នែកគេអាចអាណិតដែលស្រីម្នាក់នេះខ្វាក់ភ្នែកវិទ្រាតបតាវេរូនីកាក្រវិក្បាលអត់នោះទេបើខ្វាក់ភ្នែកតែម្យ៉ាងប្រហែលមិនមែនមនុស្សដូចរ៉ានមិនយកយល់ដោយសារតែនាងខ្វាក់ភ្នែកឬថាគេលងស្នេហ៍ស្រីម្នាក់នេះចំណាយរបស់វិទ្រាធ្វើឲ្យអ្នកសួររឹងក៏ភ្លាមមើលស្អាតស្អាតរបស់អ្នកបង្ហាញម៉ូតងើយខ្ពស់ប្រកាន់ខ្លួនថាខ្លួនឯងស្អាតមិនចាញ់អ្នកណាមិនសមគួរនឹងត្រូវចាញ់ស្រីដែរគ្មានអីស្មាននឹងខ្លួនឯងបានដូចជាយុនហ៊ីស្រីម្នាក់នេះមានអីល្អឬក្រាន់តែស្បែកម៉ត់សដូចទឹកដោះគោមានទុយល្អតែប៉ុណ្ណោះថែមទាំងមើលទៅផុយស្រួយដូចកែដែលអាចប្រេះបែកបានគ្រប់ពេលវេលាមនុស្សឆេឆាក្តៅដូចភ្លើងដូចរ៉ានប្រហែលជាមិនត្រូវចិត្តនឹងមេរៀនស្នេហារបស់នាងប៉ុន្មានវាត្រូវតែភ្លើងនឹងភ្លើងដូចនាងនឹងគេច្រើនជាងគិតយ៉ាងណាក៏គិតមិនចេញក្រៅពីប្រើខ្សែភ្នែកពិចារណារឿងទៅស្ដាងឲ្យលំអិតមុននឹងមើលទៅផ្លូវវិញស្រឡាញ់ឬខ្ញុំស្គាល់រ៉ានយូរយារហើយមិនធ្លាប់លឺទេថាគេចេះស្រឡាញ់ស្រីគឺតើតែស្រឡាញ់នឹងអីវិទ្រាតោធ្វើឲ្យវេរូនីកាខំមន់កាន់តែបានលឺបែបនេះកាន់តែខឹងស្រីម្នាក់នេះមានអីឲ្យលងស្នេហ៍ណាស់ណាគិតយ៉ាងណាក៏មិនជល់ហើយចង់ធ្វើយ៉ាងម៉េចបន្តវិទ្រាសួរបន្តនិយាយតាមត្រង់ទៅនាងក៏មិនដឹងដូចគ្នាថាយកយុនហ៊ីមកធ្វើអីតែអាចដឹងថាវេរូនីកាចង់បដាស្រីម្នាក់នេះពេលនេះគ្មានអីឲ្យខាត់បងទៀតទេដូច្នេះហើយទៅវេរូនីកាគ្មានរឿងអីឲ្យចាប់អារម្មណ៍ចង់ធ្វើយ៉ាងណាចំពោះស្រីម្នាក់នេះក៏បានយ៉ាងណាក៏គ្មានផ្លូវត្រឡប់ទៅមូស្គូវិញទៅហើយរបបបែបនេះវាត្រូវតែគិតមួយមួយថាធ្វើយ៉ាងណាកាយភ្នែកមុតស្រួយរបស់វេរូនីកាដៀងមើលយុនហ៊ីម្ដងទៀតរិះគិតថាចាត់ការស្រីម្នាក់នេះយ៉ាងណាទៅផ្សំចិត្តរួមទឹកបានសងសឹកប្រកកំណាច់ដូចជារ៉ានដែរអ្នកនាងអ្នកនាងក្លៀននុបដ្ឋាយិកាទេនេះជាកន្លែងណាអ្នកនាងនាំខ្ញុំទៅណាយុនហ៊ីដែលទៅតែទប់អាការៈវិលមុខបានសួរដល់ចិត្តញាប់ញ័រនាងបានលឺសម្ដីនិយាយគ្នាតែស្ដាប់មិនយល់កាន់តែបានលឺកាន់តែវិលមុខម្យ៉ាងទៀតក៏ចាប់ផ្ដើមឈឺពោះហើយដែរសម្ដីដ៏សន្ទនរបស់យុនហ៊ីហៅការចាប់អារម្មណ៍របស់ស្រីពីរនាក់ទៀតឲ្យងាកទៅមើលតែពួកនាងមិនចាប់អារម្មណ៍មិនគិតនឹងសួរឬតបជាភាសាអង់គ្លេសទុកឲ្យទេពធីតាមកស្រះមើលឆ្វេងមើលស្ដាំទាំងដែលមើលអីមិនឃើញដល់គួរឲ្យអាណិតបែបនោះណានាងអ្នកគ្រូពេទ្យយុនហ៊ីហៅទៀតហើយលោកនេះបានលើសម័យសាយនាងតិចខ្លួនចាប់ផ្ដើមដឹងហើយថាខ្លួនឯងមិនបាននៅជាមួយគ្រូពេទ្យនិងគលានុបដ្ឋាយិកាដូចរាល់ថ្ងៃសម្ដីនិយាយគ្នាផ្លាយផ្លាយនិងស្ថានភាពនៅជុំវិញខ្លួនដែលផ្លាស់ប្ដូរធ្វើឲ្យមានសម្ពាធអ្នកនាងលោកនេះយុនហ៊ីនិយាយជាភាសាអង់គ្លេសតែគឺដោយទំលាប់នាងមិនបានលើសម្ដីឆ្លៃអីទាំងអស់ក្រៅពីការនិយាយគ្នារួមទាំងសម្ដីសាច់លក់លើទៀតផងនាងស្រក់ទឹកភ្នែករងាវនិងភ័យខ្លាចខ្លាំងណាស់នៅក្នុងចិត្តស្រែករកតែប្រចិត្តអាក្រក់ដែលមានឈ្មោះថារ៉ានតាម្នាក់គត់មិនដឹងថាថ្មនេះគេបានដឹងហើយឬនៅថានាងមិនបាននៅក្នុងមន្ទីរពេទ្យតែត្រូវនាំចេញមកដោយធ្វើដៃរបស់អ្នកណាម្នាក់ដែលគ្មានបំណងល្អដែលគ្មានកំណត់គិតរឿងដែលគេបញ្ជូននាងទៅខាងក្រៅស៊ើបបេតែបន្តិចចាំណែករ៉ានភ្ញាក់ផ្អើលខ្លាំងណាស់ដែលអង្គរាជរេការថាមានអ្នកនាំយន្តហ៊ីចេញពីមន្ទីរពេទ្យពួកគេតាមរកជាបន្តតែពេលនេះនៅតែគ្មានដំណឹងដែលសាររឿងកាត់ឡើងតាន់ហន់ពេកព្យាយាមតាមរកស្លាកលេខឡានតាមរយៈកាមេរ៉ាសុវត្ថិភាពតែវាមានភាគរយតិចខ្លាំងណាស់ព្រោះអំឡុងពេលនោះមានឡានច្រើនចតបន្តគន្ទុយគ្នាធ្វើឲ្យមើលស្លាកលេខឃើញមិនសូវច្បាស់
កំពុងចាត់ចាប់បានព្រះមេជាទីស្លាញ់រងចាំតាត់ស្ដាប់ភាពបន្តនៅវេលាក្រោយទៀតបាយបាយ